ុសលោកសត្វទាំងរស់ចេះអនិច្ចាសត្វសត្វអវយវ័យបាក់សីបាក់សាត្រត់នេត្រត់បាទីតាលោកលោកកែងលោកកាយអាយនេះខ្សត់យំបបាលគេកត់អេថាមរូបមួយហួយអបោងបោពីគ្រប់មុខកូនណៃចាំទុកក្រគ្រប់8អែនាក់ពុំអស់រកស៊ីម៉េះមកច្រើនអាងស្រីស្រីបញ្ញានោះវែងកំណត់នោះក្លៃប្រពន្ធជាស្ដីអានឆ្លុះមំពីនណេះពុតតាយអ្នកក្ររស់ទាំងត្រដោទាំងអត់ទាំងឃ្លានអើយបើគុណមិនគេរកគេសងគ្មានចូលកូនកំរៀនទាំង8ផ្លូវសាបមកដែលសង្វាធ្វើស្រែបានស្រូវប្រព្រឹត្តសាងកម្មប្រចាំរដូវវង្វេងខុសផ្លូវភ័យយៀបសម្លាប់អន្តៈជុងកប់អង្រុតឈៀងឆ្នក់គ្រប់គ្រឿងប្រដាប់ឆ្លុកឌីទៅទាំងទុកបាំងបាយចាប់ចោលស្រូវកណ្ដាប់កណ្ដៀកក៏អស់ចាក់ចាយខូចខាតអន្តរាយស្ដាយសំណោះយុគវល់ប្របាក់ចង់បានត្រីរស់ខែភឺវល់ឆ្លោះដើរដេញសំពោចពួកតែសបាយដើរដេញកន្សាយដើរចំសំទូចអំពើអស់នោះច្រើនខ្វះត្រូវទូចសល់បានតិចទូចអាំងជឿគេស៊ីឯបំណុលចង់ការជឿបុលមួយឡើងជាទីអើយរឿងភ្លេងអរៈច្រើនទំកូនីធ្វើស្រែមួយពីរធ្វើសង់តែខានអញថ្ងៃទេញក្របញាក់យុគលៀងអរៈឈឺស្កាត់សន្តានគេហៅគេពឹងឈប់បានគេរកដើយរកអានពេលខ្លួនប្រាណគេមានទុរៈលំបីកោតត្រូវស្រែកឈាមវាយស្គរមិនសូវបានលុយកាក់យើងពឹងគេវិញគេគ្មានចិញ្ចាក់ពឹងបានម្នាក់ម្នាក់ដោយសារឲ្យថ្លៃឡើងថ្នោតជួស្រែកំរត់គន់គេក្បិតនេះដល់ថ្ងៃជ្រូកកាត់ចង់ឆាប់ជួលគេពេញថ្លៃចំណេះចង្រៃនាំខូចធ្វើការរឿងភ្លេងអរៈស្លាប់ដប់រស់ម្នាក់ថ្វាយជេកថ្វាយស្រាសំកាស់នឹកគុណខ្មោចប្រែដូនតែមិនដែលនរណាដឹងគុណភ្លេងអណ្ណាប្រមាក់ប្រមូលកូនផាត់ធ្វើព្រឿននឹងក្មេងសំដីច្រើនតឹងសវឹងងងវែងចំហអួតក្អេងមិនចេះក្រខ្សត់អួតទាំងបំពេញផាត់មួយថ្ងៃលុយមានផាត់មួយថ្ងៃលុយអត់អ
ចេះតកិនចិនចេះតកាត់ខាត់ដល់កំណត់យកស្រែបញ្ចាំសោស្នាលាយមួយទីវាយកោស្ងោស៊ីមិនគិតខ្លាចកម្មហាត់ជ្រុលហួសល្បាត់អត់ដៃរាល់ឆ្នាំអស់ស្រែបញ្ចាំបញ្ចាំកូនទៀតណែកូនណាយកំណើតផឹកស្រាផឹកផុតមេតាផឹកជ្រុលហួសមៀនអ្នកម្យ៉ាងផឹកស្ទើលមីល្ងើក្រំឆ្លៀតយ៉ាងផឹកផុតមួយយៀតច្រើនទៅនៅខ្ញុំចិនណែអញដងទឹកពុះគីអស់វាតុញវាតោះចាក់មកកែវផឹកសិនសូរិយខំរត់សម្ពត់ខាយក្បិនតម្រំបាយឆ្អិនចិនដួសខាវស៊ីហើយឆ្អែតតែម្នាក់ឯងឆ្អែតហើយខំស្វែងខំលើកខំលីដងទឹកស្រោចគ្រប់ស្រោចខ្ទឹមទេជីខ្ញុំចិនថ្ងៃទីឡើងទៅលវាំងផ្ទះឯអ្នកចង់ស្រីប្រពន្ធទីបីធ្វើឯងអ្នកណាស់គាត់មើលសម្ពត់តែមួយបន្លាស់ខោអាវកញ្ចាស់កំររមានថ្មីផ្ទះលិចវាលវឹងជាចាំងចង់ហឹងស្លាមលូបាយស្អីហួចព្រេងកមូនមលូស្លាបរិយកំឡោះពីបីចំរងរៀនស្នែរៀនស្នាលរៀនស្និតកើតក្តីពីក្តាត់ព្រួយចិត្តអូវម៉ែកូនណៃប្រពន្ធអាងមុនពូកែត្រូវគុក10ខែអស់ស្រែទៅប្រាំងធម្មជាតិដីប្រពន្ធបានដោយសិលមុនដោយស្ងាត់កំបាំងរកស៊ីលៀនផ្លែកបានវែកខ្វះឆ្នាំបានល្អីកន្តាំងនៅខ្វះចឹងអេកាយខ្វះនោះក្រហេតុពីព្រោះអពុកផ្ដាយជេអើយបើចូលជំនុំមិនរំដូចគេអង្គុយវាវេមិនហ៊ានហាលមុខកូនណៃនេះពុតអ្នកក្រចាំជាតំណតជាទំនុកកុំឲ្យដំណៀលគេដៀលអពុកកូនណៃចាំទុកចាំតកូនចាំងរសាពូជគុំមកខ្លួនល្ងងស្ដាប់ចាស់បដៅហើយកុំស្អប់អ្នកប្រាជ្ញកុំខ្លាចអ្នកខ្លៅកុំមនុស្សឆោតឆៅចូលកូនកុំធប់ម៉ែអេពីក្លាយអត់មើលឲ្យប្រកាសគួយយកគួយឈប់គួយឈានគួយឈោងតោងមើលឲ្យគ្រប់កុំចេះតែងប់មិនស្ដាប់អើម៉ែពុនឲ្យកយឲ្យគុនឲ្យមើលធួនខែរឹកមានក្របស័តប្រកបតាមខ្សែបីដូចឈើផ្លែមិនដែលចេះខ្លាយជួផ្អែ
ើមធំតូចដើមក្រូចផ្លែក្រូចដើមស្វាយផ្លែស្វាយរឹកស្រីចោលក្បាត់មិនអត់សហាយរឹកស្រីមិនម៉ាយពីម្ដាយដល់កូនរើសរឹកមិនក្រខោះរឹកសាំងនឹងប្រុសទាំងអស់បងប្អូនណារឹកសែននេះបាពីតាដល់ដូនរឹកល្អសុខសូនអញពីកូនតមកចៅកូនណៃគំរើសរូបល្អមកយាតអាក្រក់ហើយសរឹកល្អហើយខ្មៅស្រីក្មេងមានខ្មាស់ចាស់ចង់ក៏ដៅក៏ដូចតាមផៅមិនសូវខុសខានពាក្យចាស់កាយលោកថាធ្វើស្រែចំការស្ដាប់មហាសង្គ្រាមធ្វើម្ដងទៅខាត់ធ្វើម្ដងទៀតបានធ្វើតាមប្រមាណអញប្រមើលទឹកភ្លៀងឯតីនឹងប្រពន្ធឲ្យគួយឲ្យគុណឲ្យបានទាត់ទៀនរឹកខ្លៃហើយល្មងយងរឹកខោល្មមវៀងឯងរូបល្អហើយរឹកល្អៀងនៀកងើយកុំប្រសពកូនឲ្យជាតិស្រីហើយនឹងប្រុសអេបានជាខុសខុសដល់ចាស់ងប់បបាក់រូបល្អកំរមានភ័ព្វច្រើនខុសអើមិនគប់ដូចស្រែចំការកូនអើយអ្នកចាំឪពុកចំណាំទុកជាតម្រាកុំយកតម្រាប់កុំអាងអាចារ្យបើនឹងរៀបការកុំការប្រជួនប្រជែងវេលាលឺស្គរហើយឆ្លើយគ្នាប្រទល់ប្រទួតផ្ទះចិត្តភូមិផងរបងដោយខ្លួនអាចារ្យអាងខ្លួនទៅសុខសប្បាយកូនណាយអ្នកកៃចាំយូរណាស់4ឆ្នាំប្រត់ប្រាស់អន្តរាយត្រូវស្លាប់ដោយអ្នកសល់ម្នាក់មីម៉ាយកូនឃើញតែម្ដាយមិនឃើញឪពុកមានកាលស្លាប់ស្រីស្លាប់ចោលកូនខ្ចីប្ដីនៅរោងតុកយកប្រពន្ធទៀតកំរពេញមកកូននឹងឪពុកបែកគ្នាខ្ចាត់ខ្ចាយចៅហើយស្រីស្រីបំណងយកប្តីកំរោយកពុកម៉ាយសូនៅម្នាក់ឯងបន្លែងនឹងម្ដាយអាណិតរូបកាយស្ដាយខ្លួនក្រមុំហៅប្រុងអពពប្រពន្ធដើមស្លាប់មានកូនតូចធំយកយើងយចង់រងទៅយំច្រើនឆ្លោះគំនុំព្រួយចិត្តម៉ែឪអើយហៅប្រុសកាយចិត្តទីពិបាករកស៊ីរញ៉ាំរញ៉ាំអេយឯងលឿនស្ទើរស្លាប់គប់ចិត្តមិនត្រូវ3-4រដូវត្រូវឯងស្លាប់ទៀតចង្រៃហើយខាងប្រុស
ណាយចៅជឿចុះកុំយកខ្លួនបៀតអ្នកណាហ៊ានយកនៅនោះបងមយាប្រុសព្រួយខ្ចប់ទៀតខ្ចប់គ្រប់ជា3ដល់គ្រប់បាយជាពូនគ្រោះដល់ស្លាប់ខ្លួនមេម៉ាយខាងស្រីប្រកាសមិនខុសប្រុសក្នុងលោកកៃស៊ូនៅអត់ប្តីស្លាប់រស់រូបមួយអញក៏ខ្លួនកំព្រាអេពឹងមីងមេរកស៊ីអត់ព្រួយអើកាន់មយាតល្អមិនត្រគេជួយបងប្អូនណាយកូនក្មួយរត់ចូលឲ្យប្រើពោះម៉ាយនឹងមាន3បើយកជាប្តីមិនសូវប្រសើរអ្នកមួយស្រីលែងស្រីគេក្រាន់បើពោះម៉ាយខ្លាយដល់អាងលែងប្រពន្ធពោះម៉ាយទាំងអស់កុំយកឲ្យសោះហៅប្រុសទ្រុយជនទូរជាតិអប្រិយស្រីកើតទុកធ្ងន់ចាំមួយចំនួនចំណាំមិនខោលោះកាយចាស់យូចាស់ទុំគេគូលមមព្រមយកចំរកស៊ីមានបានសុខសាន្តឥតឈ្លោះចម្រើនរូបមួយរស់អាយុយឺនយូរហើយអញសុំយកប្តីប្អូនថោកឫស្សីខ្លួនរកស៊ីមិនធូរគេហៅឯងខំសំហៅគេពូច្រើនខ្ជិលមូទូម៉េះម៉ោះនឹងលបែងគេច្រើនណាយមើលងាយពេលស្ដីនិយាយហៅហងហៅឯងខ្លួនយើងជាស្រីស្ដីឥតក្រែងយល់គេប្អូនឯងឯងមើលងាយគេពាក្យចាស់លោកចងអេប្តីຕົកស្មើបងប្រពន្ធស្មើម៉ែមើលងាយរាល់ថ្ងៃចង្រៃរាល់ខែរកស៊ីធ្វើស្រែច្រើនខាត់គ្រប់ស្រូវពាក្យចាស់លោកចងប្រពន្ធហៅបងຕົកប្តីស្មើអើយើងកុំប្រមាថប្រតិបត្តិឲ្យត្រូវរស័យគង់នៅទីផ្ការសាប្រពន្ធហើយនឹងប្តីធំស្រេចនៅស្រីគាត់គង់កិរិយាឆ្លុះឆ្លើយច្រើនស័ក្តិស្រីអត់លក្ខិណាប្តីខ្ជិលឧស្សាហ៍ព្រោះរឹកប្រពន្ធឯងស្រីមៀតនៃលក្ខទីផ្ដាពុំអ្នកកបកើតទ្រពធនបតិចជាវាយចង្រៃលើសលន់ទូរជាតិតើយអាប់អន់លើសលុបលើប្រោះហៅកាលគេនៃវាយកូនជេរស្ដីមិនដឹងត្រូវខុសបើមានភៀវមករឹតរករឿងឆ្លោះអាសោចស្ាយសោះរំគោះធនធៀតត្រាប់ស្រីមយិតពុះចេះខ្ពើមពាកឆ្លោះចេះព្រមអត់ឃ្លានចេះស្លូតចេះកាចចេះខ្លាចចេះហ៊ានចេះខ្មាស់ចេះអៀនកាចនាមប្រាជ្ញាកូនណាយអ្នកចាំង
សុំផ្ដាំទុកជាតម្រាត្រូវយកសម្រាប់ត្រូវស្ដាប់ពុទ្ធដីកាព្រះអង្គទេសនាទៀតថាបួនបត់រៀនប្រាប់ហើយអ្នកប្រាជ្ញចង់ឈ្នះកាយយកស្លូតសង្កត់អើយអ្នកមនុស្សខឹងឲ្យប្រឹងខំអត់គេជេរគេហត់គេស្បាត់លែងខឹងអើយអញអ្នកមនុស្សអាសរោះស្ដីលេងលះឡោះកុំធ្វើជាដឹងនិយាយកណ្ណាឲ្យចំត្រង់ហ្នឹងឃើញរឹកកាយយើងរឹងខ្លាចយើងថ្ងៃក្រោយមនុស្សអើកំណាញ់កន្តើកន្តាញ់រកបីសុំអ្វីមិនអើយបកូនបានចំណៃត្រូវចែកគេញយញយដាច់ដោយអើយច្រើនដោយកូនណៃគុំតែនឹងគេដឹងនេះគឺមន្តប្រពុតបញ្ញាមោះមុតលោកចិត្តផ្លែងផ្លាំងមិនឲ្យយើងកាយកាយខុសខ្នាតកើតខាតពិបត្តិខឹងអើយបងណាយអើយខំប្រឹងកាន់ច្បាប់អើលំពួនណែកុំជួញរវល់កុំតកុំទល់នាំទាស់កុំគួតកូនណាកាន់បានកូនសក់ខ្លួនទោះទោះលែងជួនលែងជួបមួយជាតិអាយមនុស្សចំណលមនុស្សរែកទូលមកនៅចំណលញ៉ះញ៉ះធ្វើញៀនបរិលៃលោកខ្ញុំយកខ្លួនទៀតនាំទូលទៅទៀតអាសាអត់ការចំណៃចំណប់បើឲ្យស៊ីចុកឲ្យដោយមេត្តាកុំឲ្យជឿខ្ចីក្រែងខុសសន្យាតើកោះកាលណាឬរែករត់បាត់ទៅមនុស្សគ្មានអើកន្លែងមកពីមាយឯងមិនប្រុងប្រយ័ត្នតាមទន់តឹងទីវខឹងខៅខ្ដាត់គុំគួនដោយស្ងាត់បំបាត់យើងបានហេតុនេះកើឲ្យគួរគិតគួរកូនពិនិត្យច្បាស់សម្រាប់អានណាគួរឲ្យសំអោយគួរខានឲ្យខានដឹកពាក្យបុរាណមានពីចំណែកញ៉ែលោកចង់ទុកអញជាខ្លួនចិត្តល្អក្រខ្លួននេះទៅពីអើយបែកមួយទៀតចិត្តល្អមិនក្រយូរពេកឆ្នាំនេះឆ្នាំភ្នែកគុំតែមិនមានណាចិត្តល្អក៏ខ្លួនចាំទុកជាខ្លួនជាក្បាលនេះទៀតណាឃើញអ្នកគរគុតកំសាច់អត់ឃ្លានមិនស្គាល់ពោះមានហ៊ានឲ្យជឿខ្ចីហើយអង្កលទីអើមិនឲ្យតាមទី
ាយញយញយខំដឹងកើតក្តីខាតទាំងទ្រព្យចាស់អស់ទាំងទ្រព្យថ្មីស្គមគោក៏បីរងក្តីខាតខានខែអញចិត្តល្អមួយទៀតមេត្រីជាញាតសំដីខ្ចីស្រាដល់បានស៊ីស្កប់ត្រឡប់គិតកែលោមឆ្នាំខែដកហូតមិនបានអញអឹងវាតក្តីទល់ទៅក្រអស់ឆ្នាំអស់ចានរបស់ក៏ខាតរបរក៏ខាតទាំងអស់ប្រមាណកំរំចាញ់ឈ្នះដូច្នេះទ្រពធំអ្វីអ្វីចងការជឿខ្ចីមើលមុខឲ្យច្បាស់ណែអើយលិខិតច្បាប់ខ្មែរកំចោលច្បាប់ព្រះតាមតែប្រទេសប្រទៀងសង្ខាកកូនកាន់ចិត្តកដាលហើយបើនឹងឈឺឆ្អែលសប្បុរសដោយយ៉ាករៀនស្លូតរៀនប្រាជ្ញបើកាចកុំក្អេងក្អាងក្រែងគ្រោះអញសំណាងខ្មោចខាងវាស្អប់ណោចិត្តល្អមិនក្រយូស្វែងរករៀនគ្រូស៊ូកុំស្ដាយទ្រពគ្រូស្ដីកុំខឹងឲ្យប្រឹងខំផ្គប់ចេះដឹងសាយសពត្រឡប់ជាមានធម្មតាអ្នកចេះអ្នកស្វែងចំណេះចេះបាត់ខំរៀនໄຂຄູກໍສະໄຈສັດສົນອົງລູກຽນນັກສັດອ້າຍອັດຄຽນປູກໄຂຈັດອາອັກຣອກໂຫຍຄັນລະງົງໃຫ້ຄລາວຄູສໃດປະດາວຄັນລອບສົມລອກລະບັ່ງລະບັ່ງພູດພໍກະຫໍອ່ານພ້ອມລູກຊອກມັນຄອມຖືສາຍលួយឆក់បានតិចទួចបានក្រណបើដែរអូនដល់គេស្គាល់មុខត្រូវគុកច្រើនខែអាក្រក់ដល់ម៉ែខូចគេដល់អើយនឹងចង់ខ្ពស់បានទៀតគេចង់ចង់លៀបរែងបាត់ខុនទៅហើយវាចាស់បុរាណលោកបានតម្រូវរឹកមនុស្សឥឡូវត្រូវតាមតម្រាយកូនណាយចំណាំអ្នកលួចអ្នកខ្លន់ចង់បានប្រពន្ធចេញជួញស្រុកឆ្ងាយពេញងារមិនស្រុកសោកធ្វើចវាយចង់ស្កើងសបាយចាយប្រាក់ឬឆ្កែឈប់បាំងអញកំបាត់លោកចាយដោយស្ងាត់អានមានប្រជាលេចខាងដៃក្រឡៃបោះត្រាទោះផ្លែចៃទៅប្រាលោករសាផែនដីមួយទៀតពួកជនធ្វើបាបបានបំគឺបំមន្ត្រីទោះទៅចងចាប់កាប់ឥតប៉ុណីបានប៉ុនមន្ត្រីព្រោះប៉ុនធ្វើបាប
អំពើទាំងអស់ខ្ញុំសាងឲ្យសោះជៀសវាងដរាបកាន់ធរប្រពុតអន់លុតលូនក្រាបប្រក្រតបំដាបមានទេវតាជួយកូនអើយទេផ្ដាខិតសពប្រឹក្សាលងោករងួយមនុស្សកាចឬស្យាឯណានេះមួយទេផ្ដាលោកមិនជួយថែមទាំងចំណាំស្គាល់មុខវាមិនដែលកំបាំងរាជការបរាំងគេចាប់ដាក់គុកដល់ខ្លួនស្លាប់ទៅទៅនៅសោយទុកសោយទោសនរកទាំងពីរកន្លែងនរកអើបរាំងអើយមានខ្សោយហើយមានខ្លាំងមានខ្លីមានវែកនរកយំបបាលគេចាលអត់ក្រែងព្រះអង្គលោកសំដែងថាលៀនកោតឆ្នាំអេហេតុនេះកាយគួរវៀងគួរចាលគួររៀងគួរចងគួរចាំណាធ្វើបាបតរាប់លាច់កម្មគួកាន់សិល5មកដាំពុទ្ធសាសនាផ្លូវប្រែផ្លូវនរកទៅញឹកញយគួកុំមិនដោយតាមបញ្ហាគួគិតសង្ខេបខាត់សង្ខាសង្ឃឹមព្រះសេអាមេត្រីត្រាំងពីបីយើងនេះធំបំផុត10000យុជគាត់ដំណើរប្រាស់សັດស្លាប់តាមកម្មមិនចាំចាស់អាយុខ្លីណាស់កាស់អកុសលអើយរូបបាំងអនិច្ចំអនត្តាអើយកើតរូបហើយកាលណាកម្មតាមបងបានរាបាប់អោយផលបាបខ្លះសេះសល់ពីនរកខ្លះងើបពីប្រែតេរិឆានខ្លះមកពីខាងសួរសោយសុខវិរិយតាមរកបានឃើញមុខចាំមករងទុកទទួលកម្មអ្នកខ្លះរកនរកបីប្រែដោយហេតុព្រោះដាច់សិល5ទឹកក្តៅចាស់ដែកប្រទេសត្រាំរាប់លានកោតឆ្នាំទ្រាំរួចកើតបានមកដល់ខានកណ្ដាលមិនរៀងមិនចាល់ដល់ពេជ្រទួចប្រពន្ធកូនគេឯនៅទៅលួចសាច់ធំសាច់តូចរឹតសម្លាប់ស្រារឹតទៅផាត់ឲ្យសង្វឹងគុណទោសមិនដឹងប្រឹងចាក់កាប់ស្រីឃ្លានមិនពៀនធ្វើលើច្បាប់មិនស្ដាប់ពុទ្ធិកាព្រះអង្គផ្ដំมันแม่นแต่มันลือประออกเนี่ยเอ้ยประสงตรงปราวออยสัล5ตัวตัวรมเป็กเล็กมันจำประพฤติสร้างกรรมมันพรอบเล็กมีหายประดำกรมงอยหาวอู้
វាយជាយូពាកបរមរានអេយជាជំនួយស្មារតីញាតិសន្តានរៀបរាប់ជាពាកពេចជាក់ស្ដែកកាប់ជួនដំណែងនងក្រាំងក្អៅគោលដៅភ្លឺជាចែងបណ្ណាល័យសយន្តរាបានសំដែងចាត់ចែងជាបែបបត់ជប័យខ្ញុំសូមជូនពរសាទរគ្រប់លីអីបងអូនណៃមីមីព្រមដល់ពេលវេលាអនសិរសៃប្រកបដោយពុទ្ធពរ៤ប្រការសាយន្តរាសុំលាសំដីឲ្យបងអូនទាំងប្រុសស្រីបានសុភមង្គលអាយេអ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 ូយ